Tom from the Trouble My Mom Falling to Tea in the day. I mean, young young mom home. Cha bên bọc cho mùi sạch cù. Cho một nó lên ổn.
នចំពោះបងប្អូនដែលបានចំណាយពេលដ៏មានតម្លៃនៅតាមដានមើលនៅមុខម្ហូបយើងខ្ញុំគឺម្ហូបខ្មែរចំភៅខ្មែរនៃផ្ទះខ្មែរសូមអរគុណចំពោះបងប្អូនទាំងអស់ជួយតបងប្អូនជួបតែសំណាងល្អប្រកបដោយពុទ្ធពរចំណាយ4ប្រការយុវណ្ណៈសុខៈពលៈ8ទៀតទៀតឡើយសូមអរគុណនិងអរព្រះគុណ